មជ្ឈមណ្ឌលកាយសម្ពស់ EMUT Cleaner ជំនាញវះកាត់ពង្រីកដើមទ្រូងដោយដុកទ័រឯកទេសជនជាតិអាមេរិកបន្តតម្លៃពិសេសត្រឹមតែ $2,999 សម្រាប់អតិថិជន10នាក់ដំបូងតែប៉ុណ្ណោះ។